ជាបន្តបន្តតទៅទៀតនេះសូមបង្វែរអារម្មណ៍លោកលោកស្រីនាងកញ្ញារីករាយនឹងទទួលយកនៅទាំងទស្សនីយភាពលខោនបាសាក់ដូចតទៅMy
ដើម្បីលើកស្ទួយនៅអរិយធម៌និងសម្បត្តិវប្បធម៌ឲ្យគង់វង្សឋិតថេរជាអមតៈនៅរាត្រីនេះក្រុមសិល្បៈល្ខោនបាសាក់ឡាយធីតាស្រុកពញាក្រៃខេត្តត្បូងឃ្មុំយកខ្ញុំមានកិត្តិយសសូមលើកយកទាំងទស្សនីយភាពល្ខោនបាសាក់សូមជូនរឿងចន្ទរតនាសង្វាបិចYeah.
ិក្សារៀនសូត្រគុណវិជ្ជាការបានចេះចប់ថ្ងៃនេះឡើងទៅជួបសំឡាញ់របស់ខ្ញុំដើម្បីយកជាតាគូសុំអេម៉មម៉មម៉មជាមួយនឹងសំណាក់ព្រះគ្រូការសិក្សារៀនសូត្រនៃគុណវិជ្ជាការ
ះសពគ្រប់ទាំងអស់ឥឡូវបានសុំការអនុញ្ញាតអំពីសំណាក់គ្រូបាចាដើម្បីវិលត្រឡប់ទៅក្នុងទឹកដីបរិនគររបស់យើងរៀងខ្លួនមុតចិត្តល្អណាស់មហារាជយ៉ាបាច់យើងក៏បានទទួលពីសំណាក់តាគ្រូគឺជាសង្វាសិលតែលោកគ្រូចង់ដៃឲ្យយើងលោកគ្រូឲ្យយើងយកទៅឋានបដាដើម្បីខារសានៅឋានរបស់យើងមិនឲ្យបាត់បង់នៅសង្វាសិលនេះទេចម្លើយទូលព្រះបង្គំជាខ្ញុំក៏មិនច្រណែនដល់មហារាជដែរទូលព្រះបង្គំសម្ដេចព្រះគ្រូបានឲ្យមិនឲ្យសិវាសិលក៏ប៉ុន្តែសម្ដេចព្រះគ្រូឲ្យយើងចុះទៅក្នុងអណ្ដូងឲ្យយើងមានឆ្អឹងស្ដែកបែកស្ពាត់កាប់មិនមុខដុតមិនឆេះបលាក់ផៃមិនធំខ្លឹកអូពុតជាប្រសើរពុតជាប្រសើរណែម៉ារីកខាងមុខនោះគឺដល់ស្នេហ៍សមុទ្រដែលយើងត្រូវលោតចុះទៅឋានរបស់យើងលោកបាមហារិកមកដល់ទីសវត្តរបស់ឋានដាច់របស់ព្រះអង្គហើយព្រះអង្គធ្វើដំណើរទៅឲ្យបានសេចក្តីសុខដើម្បីមុខត្រជាក់ដល់ប្រជានរាស្ត្ររបស់ព្រះអង្គដែលនៅក្នុងឋានដាច់ការចំណែកឯងវិញនោះពេលដែលធ្វើដំណើរទៅដល់ទឹកដីបរិនគរបើមានរឿងហេតុអ្វីឯងនឹកគុណដល់យើងយើងនឹងឡើងមកជួយឯងចាក់ជាពំខានលោរលោប្រសើរណាស់លោប្រសើរណាស់អើចឹងយើងកាត់ថ្លៃមកគំលៀសិនហើយធ្វើដំណើរទៅចុះយើងនឹកមហាសិយយើងបាច់ប្រជុំនេះបានធ្វើដំណើរចុះទៅឋានបដាតហើយចំណែកយើងគឺសត្វបុណអាគុំគៀថាកាណាដើម្បីប្រើបជារោគសត្វធ្វើជាចំណីអាហារសិនបងវិញសោះប
Yeah.
នៃឋានបដារបស់ខ្ញុំជាមួយនឹងបុត្រីសពថ្ងៃសែនសប្បាយក្នុងហារតីខ្លាំងណាស់ក៏ប៉ុន្តែខ្ញុំសែននឹករលឹកដល់ព្រះស្វាមីរបស់ខ្ញុំត្រង់បានសូមខ្ញុំនេះតរិះតម្រិបជាការនឹងឯឋានបដាតែប៉ុន្តែខ្ញុំសែននឹករលឹកដល់គាត់ខ្លាំងណាស់ក៏ប៉ុន្តែមើលចង់ព្រះសូរិយាក៏រះតែកាន់តែខ្ពស់ណាស់តាហើយដូចជាបានបុត្រីរបស់ខ្ញុំអ្នកមកឡើងកន្លែងខ្ញុំសោះបញ្ចាំងរងចាំមើលបុត្រីរបស់ខ្ញុំបន្តិចសិនព្រះមាតាព្រះមាតាបុត្រីសូមក្រាបថ្វាយបង្គំក្រាបទូលអរហើយបងឆាប់នាំព្រះតាឡើងមកបុត្រណាអរព្រះគុណព្រះមាតាយ៉ាងទៅបងសួរពេចបុត្រមាតាក្រាបទូលព្រះមាតាមាតាមើលទៅបុត្រថ្ងៃនេះណាបបទាំងអស់គ្នានេះតបតែព្រះកាយបានស្រស់ស្អាតខ្លាំងណាស់អីយ៉ាពេញព្រះវិលអញ្ចឹងតើពិតជាស្រស់ស្អាតគ្រប់គ្នាតែម្ដងនេះបងមិនមែនហើយមេដាឥឡូវនេះពួកខ្ញុំទាំងអស់គ្នាបានពេញព្រះវិលហើយបើកាលណាព្រះបិតាត្រង់ស្រេចយាងចូលទៅដៃបរិនគរឃើញពបទាំង3នាក់នេះពេញព្រះវិលមិនដឹងថាព្រះបិតាត្រង់ស្បាយនៅក្នុងប្រទេសយ៉ាងណាទេព្រះមេដាត្រូវហើយណាបងចំណែកមេដាណាសែននឹករលឹកតោះព្រះបិតារបស់បុត្រខ្លាំងណាស់មេដាតន្ទឹងចាំមើលផ្លូវបិតារបស់បុត្រមិនដឹងជាថ្ងៃណាត្រង់វល់វៃចូលទៅដល់បរិនគររបស់យើងឡើយណាបងមិនមែនហើយណាព្រះមេដាចំណែកឯបុត្រក៏នឹករលឹកដល់ព្រះបិតាខ្លាំងណាស់ដែរមិនដឹងថាពេលណាព្រះបិតាត្រឡប់វល់វៃចូលទៅដល់បរិនគរវិញនោះទេណាត្រូវហើយណាបងចូលសង្វាមីបុត្រនេះហាក់ដល់បីបានជាធ្វើបំភាក់សពូនម្លេះបងតើបុត្រមានរឿងអីនឹងបុត្រព្រះមេព្រះមេដាបុត្រីនឹងដល់ព្រះបិតាខាងណាណាក្រាបទូលប្រសាណាបងព្រះមេដាចាប់តាំងពីព្រះបិតាស្ដេចយាងទៅខ្ញុំម្ចាស់ទាំង3នាក់នៅតូចតូចក៏ប៉ុន្តែឥឡូវនេះព្រះបិតាមិនទាន់ស្ដេចយាងវិញត្រឡប់ចូលទឹកដីបរិនគរទៀតមិននឹងថាព្រះបិតាត្រង់តែរៀនមន្តវិជ្ជាការបានចេះចប់សពគ្រប់រឿងមួយក៏យ៉ាងណាទេក៏ប៉ុន្តែខ្ញុំម្ចាស់សង្ឃឹមជឿជាក់ថាថ្ងៃណាមួយឱកាសល្អព្រះបិតាប្រកាសជាមកជួបខ្ញុំម្ចាស់ព្រមទាំងព្រះមេដាណាព្រះបងម្ចាស់ព្រះអង្គម្ចាស់បាច់បតុងនេះបានមកពិសិដ្ឋសាវោត្រឡប់ចូលឋានបដាលវិញហើយបន្ត្រីមេដាមហាសីនេះជាបន្ត្រីបិតាតែលេងទាំងអស់គ្នាព្រះសាមីព្រះសាមីបងតកូនខ្លាំងណាស់ខ្ញុំម្ចាស់ទាំងអស់ត្រង់ណាស់អូយបន្ទោអើយព្រះមេដាបន្ត្រីមេដាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះមេដាមកចុះរិទ្ធិបុត្រទាំងបីផងតាំងឡើងអីអើយបាត់ទេហេតុអីក៏ព្រះបិតាត្រង់ឲ្យយកវែងម្លេះក៏តែខ្ញុំម្ចាស់ណានិយាយតាមថាមិនដឹងថាពេលណាព្រះបិតាយកត្រង់យើងចូលឥឡូវនេះត្រង់យើងចូលទៅដៃបរិនគរហើយណាប្រពន្ធនេះមកពីរិទ្ធិបុត្រីនឹកដល់បិតាខ្លាំងពេកទៅបិតាស្រុតតំណាងឲ្យថាប់ដល់ឋានរបស់យើងតែត្រូវហើយណាប្រះសម័យសម្រាប់ពេកក្រាបទៅព្រះបិតាបិតាមានរបស់មួយចងដៃដល់បុត្រណាថាម៉េចបិតាព្រះបិតាត្រង់យើងចូលមកវិញមានរបស់ត្រូវចង់ដៃរបស់ខ្ញុំម្ចាស់ជាការពុតខ្លាំងណាស់ចុះសិនណាព្រះសម្មាយ៉ាងម៉េចយ៉ាងម៉េចហ៎ចុះខ្ញុំម្ចាស់នេះត្រូវមកមានអ្វីផ្ញើខ្ញុំម្ចាស់ទេអូអូនចង់មានព្រះសវណ្ណិថាចង់ឲ្យបងមានអ្វីផ្ញើអូនទេត្រូវហើយមិនមែនឯណាព្រះបិតាចុះបុតនោះតើមានអ្វីទៅអាចុះអាសនបុតបិតាដោះស្រាយជាមួយនឹងដារបស់បុតសិនតើថ្លៃខ្ញុំម្ចាស់មកគឺបងនេះហើយគឺដើម្បីចងដៃដល់អូនគេបងហ្នឹងឯងគេ
ជាការពិតខ្លាំងណាស់ខ្ញុំម្ចាស់ណានិយាយលេងជាមួយនឹងត្រង់ទេកំខាងនឹងខ្ញុំម្ចាស់ណាបងបងម្ចាស់ខ្ញុំអូនទៅណាសង្វាពេជ្រថាប់ទទួលសង្វាសិលទៅបងណាថាយ៉ាងម៉េចនេះគឺជាសង្វាសិលមែនទេគឺជាការពិតខ្លាំងណាស់ពិតទៅ